បាទសូមជំរាបសួរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយជំរាបសួរផងដល់បងបងប្អូនដែលកំពុងតែទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC បាទធ្វើការអឺឡាយក៏ដូចជាថតណានៅប្រធានបទមួយទៀតទាក់ទងទៅនឹងសុខភាពយើងដដែលហ្នឹងប៉ុន្តែនិយាយអំពីជំងឺទឹកដកបាទភ្នែកបាទជំងឺទឹកដកបាទភ្នែក បាទជម្ងឺទឹកដកបាត់ភ្នែកនោះបាទជាបងប្អូនធ្លាប់ធ្លាប់លឺហើយក៏ធ្លាប់ដឹងខ្លះហើយមិនអត់ទេណាបណ្ដៃថ្ងៃនេះក៏យើងយល់ហើយបានស៊ីជំងឺទៅលើថាអ្វីទៅដែលហៅថាជំងឺទឹកដកបាត់ភ្នែកណាបាទជំងឺទឹកដកបាត់ភ្នែកនេះយើងយើងជាទូទៅយើងច្រើនតែឃើញថាអ្នកកើតទឹកនោមផ្អែមភ័យច្រើនប៉ណ្ណឹងមិនមិនចឹងទៅអត់ទេណាទូបីអត់មានកើតជំងឺទឹកដកទឹកនោមផ្អែមក៏អាច ដកបាតភ្នែកដែរអាហ្នឹងជំងឺហ្នឹងវាអញ្ចឹងបើគាត់ថាអ្នកដែលកើតជំងឺទឹកនោមប្អែមពេជ្រហ ோம் បាទបច្ចោមហ្នឹងជំងឺហ្នឹងច្រើនណ៎អញ្ចឹងហើយអ្នកទឹកនោមប្អែមហ្នឹងក៏គួរតែយល់ហើយមានវិធីសាស្ត្រការព្យាបាលឯមុនអញ្ចឹងទៅបាទព្រោះវិធីសាស្ត្រការព្យាបាលវាល្អជាងណ៎ល្អជាងនៅពេលដែលយើងកើតហើយហើយជំងឺខ្លះចេះទៀតអឺពេលដែលកើតហើយมันអាចដោះស្រាយបានទេអាហ្នឹងបើសិនក្នុងករណីធ្ងន់ធ្ងរចាក់ស្ដែងដូចជាជំងឺទឹកដកបាតភ្នែកអីអញ្ចឹងហ៎ អានឹងកោទងត់ទងោចប់អានឹងគឺសរោដំណងมันអាចធ្វើអីកើតទេណែជូលដល់កងឹតភ្នែកងឹតអីហើយគឺលេងទៅរួចហើយណែអញ្ចឹងហើយបានថាទៀមតាការយល់ដឹងឲ្យបានស្ í ជ្រម្រូវឲ្យបានល្អិតអន់ពីជំងឺនឹងហើយជាពិសេសអ្នកដែលកើតដំណុំផ្អែមក៏ដូចជាមនុស្សទូទៅជាពិសេសមនុស្សចាស់បាទព្រោះអានឹងវាកើតតែចំពោះមនុស្សចាស់បាទអញ្ចឹងឥឡូវខ្ញុំបាទកំប oi ខាត់ពេលវាសុំជូលទៅដល់កម្មវិធី បាទជាទូទៅក្រុមហ៊ុន ABC ណាក្រុមហ៊ុន ABC យើងយើងមានប្រព័ន្ធផ្សព្វផ្សាយបាទមានប្រព័ន្ធផ្សព្វផ្សាយហ្នឹងតាម YouTube ផងតាមเพจផងបាទតាម YouTube តាមเพจហើយក៏មានប្រព័ន្ធផ្សព្វផ្សាយហ្នឹងទៅតាមវិទ្យុអីទៀតបាទច្រើនបាទឥឡូវ YouTube នេះគឺ channel là channel YouTube ហ្នឹងគឺ EBC ពន្លឺសុខភាព បាទបងៗប្អូនៗអាចនឹងចូលទៅក្នុង YouTube ទៅបាទហើយវាយពាក្យថា EBC -ក្លៀនបន្តិចទៅពន្លឺសុខភាពបាទ EBC -ក្លៀនបន្តិចទៅពន្លឺសុខភាពបាទអឺ EBC នេះជាភាសាអង់គ្លេសណាជាភាសាអង់គ្លេសហើយ-ក្លៀនមកអក្សរខ្មែរវិញពន្លឺសុខភាពបាទយើងចូលក្នុង YouTube ហ្នឹង Search មើលពាក្យហ្នឹងទៅណា បាទវាយដូចយើងមើលចម្រៀងមើលអីចឹងបាទវាយពាក្យហ្នឹងទៅចេញមកហើយហើយចឹងចង់មើលពីបទប្រតិបត្តិអីតកតងសុខភាពហ្នឹងគឺអាចអញ្ជើញចូលមើលបានណាបាទមាននិយាយពីជំងឺផ្សេងផ្សេងអីសោះបែបយ៉ាងទាំងអស់បាទអាចអញ្ជើញចូលមើលតាក្នុងเพจហ្នឹងក៏ចឹងដែរបាទក្នុងเพจហ្នឹងគឺយើងเพจដូចគ្នាហើយ channel របស់ YouTube EBC ពលិសុខភាពចំណាយឯเพจហ្នឹងដូចគ្នា EBC ពលិសុខភាពដូចគ្នាណា យើងវាយពាក្យ EBC ដដែលហ្នឹងទៅជាភាសាអង់គ្លេសហ្នឹងហើយដកឃ្លាតិចទៅពលឫសុខភាពណាអញ្ចឹងបងៗបងៗអាចអញ្ជើញអញ្ជើញចូលមើលបាននៅក្នុងเพจហើយចង់សួរនាំអញ្ចឹងតំណាក់តំណងដោះស្រាយបញ្ហាសុខភាពអីហ្នឹងគឺអាចចូលក្នុងเพจហ្នឹងបើយល់ល្អទេតាក់ទងមកលេខទូរស័ព្ទផ្តល់បើមិនក្នុងបន្តមិនតណាបាទហើយเพจមួយទៀតឈ្មោះរបស់ខ្ញុំបាទផ្តល់តែម្ដងเพจមួយទៀតគឺ Pang Li <laughs> Hau បាទ P A N G ដកឃ្លាតិចទៅ នេះ PNG.click តិចទៅ L W O H O U V L W E អក្សរដូចស្ដេច L W E H O U V បាទមួយទៀតនោះគឺប៉ាងលេខហៅដែរប៉ុន EBC ពីក្រោយថែមថែមពាក្យ EBC ពីក្រោយណាហើយចំពោះលេខទូរស័ព្ទលេខទូរស័ព្ទយើងមាន3ប្រព័ន្ធហ្នឹងអញ្ចឹងបើថាលេខដូចគ្នាហើយបងៗបងប្អូនអាចនឹងជឿដំណាក់ដំណងណាមាន012ឬ015 012ឬ015ណាកតុយនោះ98 11 25 98 11 25ហើយមកខ្សែទៀត088 088ហ្នឹង time line 8មួយទៀតណាកតុយដូចគ្នាទៀតគឺ98 11 25ណាអញ្ចឹងលេខទូរស័ព្ទរបស់ក្រុមហ៊ុន DBC បាទ បាទឥឡូវយើងចូលទៅដល់ជំងឺទឹកដកបាត់ភ្នែកដែលជាសារអង់គ្លេសហៅថា glaucoma ណា glaucoma ជំងឺទឹកដកបាត់ភ្នែកណាអឺដោយបានបញ្ជាក់អញ្ចឹងថាមនុស្សភ័យច្រើនបានបានលឺពាក្យហ្នឹងហើយថាលឺលឺពាក្យថាជំងឺទឹកដកបាត់ភ្នែកហ្នឹងគឺលឺច្រើនគ្នាបាទអឺប៉ុន្តែឲ្យយល់ឲ្យច្បាស់អ្នកខ្លះក៏មិនទាន់ភ័យច្រើនមិនទាន់គាត់នៅលើសូ ណ៎អញ្ចឹងថ្ងៃនេះខ្ញុំបាទធ្វើកាបកបស្រ័យបញ្យលពីជំងឺហ្នឹងហើយឈានតរោវិធានការដោះស្រ័យឬការពារទុកមុនណ៎ប្រសិនបើវិមានជំងឺហ្នឹងឬក៏តែយើងចង់ចង់បណ្ដោយកើតទៅណាយើងការពារទុកមុនបាទអញ្ចឹងអាហ្នឹងគេហៅថាក្លូកូម៉ាណាទឹកដកបាទភ្នែកហ្នឹងអឺយើងយើងមើលយល់ដឹងពីសរីរាងរបស់ភ្នែកហ្នឹងណាសរីរាងរបស់ភ្នែកហ្នឹងតើយ៉ាងម៉េច ប <Sọ> uh, ាទភ្នែកជាសរីរាង្គសំខាន់ក្នុងការមើលឃើញដែលយើងអាចមើលឃើញបានអាស្រ័យទៅលើ3ចំណុចមនុស្សយើងមើលឃើញបានអាស្រ័យទៅលើ3ចំណុចចំណុចទី1វាតកតងក្របភ្នែកយើងនៅទាំងមូលហ្នឹងក្របភ្នែកហ្នឹងចំណុចទី2វាតកតងប្រព័ន្ធសរសៃអុបទិកនៅប្រព័ន្ធសរសៃអុបទិកដែលតពីភ្នែកហ្នឹងទៅចូលភ្នែកយើងហ្នឹងហើយខាងក្រៅហ្នឹងនៅភ្នែកខាងក្រៅហ្នឹងវាមានគេហៅថា optic nerve បាទប្រសាអង់គ្លេសហៅថា optic nerve ប្រព័ន្ធសរសៃអុបទិកអីណា ហើយចំណុចទី3ខួរក្បាលអញ្ចឹងយើងមើលអូម៉ាដល់ខ្ញុំមើលអញ្ចឹងបាទមើលមើលអញ្ចឹងអញ្ចឹងរូបភាពដែលមើលហ្នឹងវាត្រូវចាប់ណាត្រូវចាប់ចូលទៅក្នុងភ្នែកហើយបញ្ជូនតាមសរសៃអុបติกហ្នឹងសរសៃគេហៅផ្នែកយើងប្រហែលថាអុបติกនៅបបប្រៃផ្នែកហៅថាបបប៉ុនប្រសាទសរសៃប្រសាទចាក់ខុណាសរសៃប្រសាទចាក់ខុហើយបញ្ជូនរូបភាពហ្នឹងទៅកាន់ខួរក្បាល ដែលបញ្ជូនរូបភាពទៅកាន់គូកបាល់ដើម្បីគូកបាល់នឹងកែណេនីរូបភាពនឹងបញ្ជូនទៅឡប់មកវិញមើលឃើញទេណាអានោះវាមានវាមានអឺ frequency ហ្នឹងហៅ frequency ជាភាសាអង់គ្លេសរលកនៅរលកអឺ electric ណា electric frequency ហ្នឹងពីភ្នែកយើងទៅកាន់គូកបាល់វាវាចឹងវារូបភាពអោះចាក្នុងគូកបាល់ជាបើយើងសិក្សាឲ្យស៊ីចម្រៅទៅគឺអោះចាណាបាទចឹងសរុបរួមសង្ខេបខ្លី សរុបរួមសង្ខេបខ្លីគឺថាយើងអាចមើលឃើញរូបភាពតាមមួយបានអាស្រ័យទៅលើក្របភ្នែកយើងល្អណាអាស្រ័យទៅលើប្រព័ន្ធប្រសាទអុបតិកនឹងល្អអាស្រ័យទៅលើគូកបល្អណាអឺឧទាហរណ៍គូកបប៉ះទង្គិចអីក៏វាវាចោតទៅលើភ្នែកហ្នឹងឬក៏ថាវាក្របភ្នែកហ្នឹងអត់ល្អប្រព័ន្ធទិសាយអុបតិកល្អអាហ្នឹងក៏អត់បានឬក៏ថាក្របភ្នែកល្អទេប៉ុន្តែប្រព័ន្ធទិសាយអុបតិកខូចហ្នឹង អានឹងក៏អត់ការដែរគោះក្បាលល្អយ៉ាងម៉េចក៏ដោយឃើញទេអញ្ចឹងគឺទាំង3ហ្នឹងវាត្រូវតែត្រូវតែល្អចង់និយាយថាទាំង3ហ្នឹងទាំងក្របភ្នែកយើងក្របភ្នែកបើយើងនិយាយក្របភ្នែកវាមានរឿងច្រើនទៀតក្នុងហ្នឹងណាក្របភ្នែកយើងនិយាយថ្ងៃមុនវាបាននិយាយពីរឿងជំងឺមួយអឺភ្នែកឡើងបាយណាថ្ងៃមុននោះបាននិយាយពីរឿងមួយហ្នឹងឲ្យបានបងអស់រួចហើយភ្នែកឡើងបាយអញ្ចឹងក្របភ្នែកហ្នឹងវាមានពពុះកូននៀាអឺកញ្ចក់ភ្នែក ណែកញ្ចក់ភ្នែកហើយបន្ទាប់ពីកញ្ចក់ភ្នែកនោះវាមានពពុះ lens lens អឺ lens ហ្នឹងយើងបកប្រែថាកញ្ចក់ដែលអាគូណៀនោះកញ្ចក់ខាងក្រៅណែវាកញ្ចក់ធំកញ្ចក់ខាងក្រៅបាទហើយអាបន្ទាប់ពីកញ្ចក់ក្រៅនោះវាជុលដល់ lens lens ហ្នឹងកញ្ចក់ខាងក្នុងហើយអា lens ហ្នឹងឯអ្នកពង្រួញដោយកៅយឺតជាងហ្នឹងដោយកៅយឺតជាងណាកៅយឹតមិនកៅយឺតទេកៅយឹតបាទអា lens ហ្នឹងបើករណីវាសរអាប់ នៅថ្ងៃមុននិយាយពីរឿងប្រនិចឡើងបាយបាទ lens ហ្នឹងកាលណាវាស�ាប់នៅអាក្នុងក្នុងបន្លោះតូចមួយតែយើងមិនធំតមូលចឹងហើយចឹងក្នុងបន្លោះតូចមួយរងវងកណ្ដាលហ្នឹងគេយក lens ណា lens ហ្នឹងកាលណាកាលណាវាខូចអា protein របស់ lens ហ្នឹងវាបាក់ចូលគ្នាវាទៅជាឡើងបាយហើយអញ្ចឹងអញ្ចឹងមានន័យថាបើសិនទៅឡើងបាយក៏មិនឃើញដែរណាក៏មិនឃើញដែរឃើញទេអញ្ចឹងវាត្រូវតែល្អអានេះចាំពយលជូនចឹងឲ្យបានច្បាស់ចឹងណា បាទនឹងឲ្យបងបងបងមាន់ជ្រាបបើឡើងបាយក៏ຫມົດឃើញជួនកាលអាចទៅសៃអុបទិកវាល្អទេប៉ិនតែក្របភ្នែកវាមានបញ្ហាពេញបញ្ហាវាច្រើនតើបើយើងមិនប៉ះទង្គិចអីទេឧទាហរណ៍ថាយើងមិនគ្រោះថ្នាក់អីទេអញ្ចឹងអាកូននីនេះវានៅល្អកញ្ចក់ខាងក្រៅនៅល្អកែវខាងក្រៅណាតែអាកញ្ចក់ខាងក្នុងឡែនហ្នឹងគឺខូចដោយសារវាសារអាប់ដោយសារវាឡើងបាយវាសាគមីហ្នឹងថាឡើងបាយប៉ិនតែតាមពិតវាសារអាប់វាស្អាតបើវា បើវាវាសំណង់ប្រូតេអ៊ីនវាបាក់ចូលគ្នាជាពិសេសយើងប្រើយូរហើយអញ្ចឹងណាហើយម្យ៉ាងចំនួនប្រូតេអ៊ីនអឺដែលនៅក្នុងកញ្ចក់ភ្នែកហ្នឹងអឺវាមិនគ្រប់គ្រាន់ផងណាដល់អញ្ចឹងវាបៃតវាអត់នៅនឹងល្អវាបៃតបញ្ចូលគ្នាទៅជាឡើងបាយអ្នកខ្មែរយើងហៅថាឡើងបាយអញ្ចឹងណាអាហ្នឹងភាសាអង់គ្លេសហៅថា cataract ណា cataract ប៉ណ្ណោះហ្នឹងខ្ញុំនិយាយរឿងថាក្រពះភ្នែកល្អហ្នឹងគឺថាកន្លែង lens ហ្នឹងក៏ត្រូវល្អ អាគូនីហ្នឹងក៏ត្រូវល្អណាចង់និយាយក្របភ្នែកទាំងមូលល្អណាចំណែកឯអ័តទសៃអុបติกណឺវហ្នឹងប្រព័ន្ធសរសៃប្រសាទអុបติกហ្នឹងក៏ត្រូវល្អដែរតែតពីភ្នែកខាងក្រៅហ្នឹងទៅទៅគូក្បាលយើងក៏ត្រូវល្អគេទេចំណែកគូក្បាលហ្នឹងក៏ត្រូវល្អដែរអញ្ចឹង3 3ចំណុចហ្នឹងគឺថាទៀមទាល្អទាំងអស់អានឹងដើម្បីយើងមើលឃើញណាបើសិនផ្នែកណាមួយនៃនៃ3ចំណុចនេះ បីកតានេះវាខូចអានឹងគឺថាចប់ឲ្យភ្នែកយើងណាបាទប៉ុន្តែឥឡូវយើងនិយាយពីជំងឺទឹកដកបាត់ភ្នែកណាប៉ុន្តែមុននឹងចូលដល់ជំងឺទឹកដកបាត់ភ្នែកតោះយើងយល់អញ្ចឹងហ្នឹងណាយល់ពីសរីរាង្គរបស់យើងដែលយើងអាចមើលឃើញអញ្ចឹងយ៉ាងម៉េចអញ្ចឹងយើងអាចមើលទាំងអស់គ្នាណាបាទអាចមើលទាំងអស់គ្នាខ្ញុំបាត់បាទអញ្ចឹងយើងយើងមើលទាំងអស់គ្នាឃើញទេ សម្រាប់បងៗប្អូនៗដែលមើលតាម YouTube នឹងអាចមើលឃើញរូបភាពចំណែកខាង Facebook មើលមិនឃើញព្រោះអត់ដាក់អត់ដាក់រូបភាពមើលកើតណាព្រោះខ្ញុំត្រូវសំខាន់នឹងគឺអ្វីដែលចង់ធ្វើការ Live នេះខ្ញុំដាក់ក្នុង YouTube ថតដាក់ក្នុង YouTube ណាហើយជាពិសេសឲ្យបងៗប្អូនៗដែលមើលតាម YouTube នឹងយល់សម្រាប់អ្នក Facebook នឹងក៏អាចនឹងយល់ប ੜ ាប ੜ ាហើយចង់ចង់មើលក្នុង YouTube ដើម្បីឃើញរូបភាពអីអាហ្នឹងអឺអាចចូលទៅមើល Channel YouTube EBC ជាប្រសាអង់គ្លេសដកឃ្លាទៅពនឮសុខភាពណា ABC ពនឮសុខភាពអានឹងតាមប្រព័ន្ធ YouTube អញ្ចឹងយើងមើលបន្តិចណាយើងមើលក្នុងក្នុងរូបភាពហ្នឹងក្នុង YouTube ហ្នឹងនេះក្របភ្នែកយើងឃើញណាបាទអានេះរូបភាពនៅក្រៅអញ្ចឹងវាត្រូវចាប់ចូលទៅក្នុងអា Lens នេះនេះអា Lens ដែលខ្ញុំនិយាយថាកញ្ចក់ភ្នែកខាងខាងមុខហ្នឹងមិនមែនកញ្ចក់ខាងប៉ោងធំក្រៅហ្នឹងទេណា ខាងក្នុងមួយទៀតអា lens ហ្នឹងកាអេក្រង់អា lens ហ្នឹងគឺក 𝐞 ចកហ្នឹងជាអ្នកដែលមានតួនាទីចម្រាញ់យូរុភីពីខាងក្រៅទៅណាចម្រាញ់យូរុភីពីខាងក្រៅទៅមែនទេបាទដូចខ្ញុំកំពុងមើលអញ្ចឹងហ្អចឹងរូបភាពហ្នឹងវាត្រូវបញ្ចូលវាមិនមែនបែកសាច់ទេ ណែរូបភាពទៅចូលមកក្នុងភ្នែកហ្នឹងមិនមែនចូលមកទាំងបែកសាច់ទេវាចូលពងរួយមកអញ្ចឹងបានគេហៅថាអឺ lens ហ្នឹងវាប្រៀបបានដូចជាអឺកែវយឺតកៅកែវយឺតកែវយឺតអញ្ចឹងសម្រាប់យឺតមើលឲ្យឃើញណែយឺតមើលឃើញរូបភាពច្បាស់សេរីតាមដល់គេណែអា lens ហ្នឹងណែបាទអញ្ចឹងរូបភាពនឹងទៅចូលទៅតាមកញ្ចក់ហ្នឹងគេណែចូលទៅតាម lens ហ្នឹងហើយណော့ទៅទៅទៅបាញ់ភ្ជាប់ជាមួយនឹងតខ្សែអ وبت ិកនៅពីខាងក្រោយណော့ ແລະតើបាញ់ភ្ជាប់ជាមួយទៅសាយអបติกនៅហ្នឹងហ៎គេណាហើយទៅសាយអបติกនៅហ្នឹងបានបញ្ជូនរូបភាពទៅកាន់គួរក្បាលមែនណាអាហ្នឹងយើងមើលមើលតាមហ្នឹងហ៎បាទដើម្បីយើងមើលឃើញបានគឺអាស្រ័យទៅលើអញ្ចឹងហើយបើសិនទៅថាភ្នែកដាក់មួយពខូចអាហ្នឹងគឺយើងមើលឃើញទេណាបាទប៉ុន្តែឥឡូវយើងមើលខូចស្អីគេណាដែលជាបញ្ហាចោតដែលហៅថាទឹកដកបាតភ្នែកហ្នឹងណាបាទអញ្ចឹងបងប្អូនៗអាចយល់យល់ពីស្ថានភាពនៃការមើលឃើញរបស់យើងហ្នឹងតើយើងមើលរបៀបម៉េចហើយត្រូវពឹង កតាកតា lens នេះមួយណា lens ហ្នឹងបើយើង contact contact lens បើយើងហៅថា contact lens ហ្នឹងអាកែវភ្នែកគេសម្រាប់ដាក់ដោយអ្នកមាញូបអ្នកអីចឹងណាគេអត់ចង់ពាក់វែនតាគេមានអា contact lens ហ្នឹងគឺដាក់ចូលភ្នែកយើងទៅណាហ្នឹងគឺនៅខាងអ្នកលក់វែនតាហ្នឹងគេមានអាហ្នឹងគេវោះភ្នែកទៅណាហើយគេដាក់កែវហ្នឹងចូលនឹងដោយភ្នែកខ្ញុំមិនបាច់ពាក់វែនតាទៀតឧទាហរណ៍ចឹងណាអញ្ចឹងខ្ញុំចង់ពាក់អាកែវហ្នឹងបានប៉ុន្តែគាត់ថាយើងត្រូវថែទាំ ត្រូវដោះចេញមួយថ្ងៃមួយថ្ងៃត្រូវលាងសម្អាតអីចឹងវិញឆ្ងាយច្រើនណាបាទព្រោះបើអត់មានអនាម័យទេអាហ្នឹងអាចបញ្ហាវិញអាចបញ្ហាវិញតែមួយយ៉ាងវាត្រង់ថាយើងខ្ជិលពាក់វ៉ែនតាញយញៃណាបើសពពាក់វ៉ែនតាវាទៅនេះចង់និយាយចឹងណាបាទ contact lens ໃສអ្នកដែលអ្នកដែលគាត់ភ្នែកឡើងបាយហ្នឹងគួយគេប្រើអា contact lens ហ្នឹងដែរគ្រាន់តែអា lens របស់គេហ្នឹងគេដាក់ភ្ជាប់មកជីវិតអាហ្នឹងបាទដាក់ភ្ជាប់មកជីវិតអា lens របស់យើងដែលអ្នកមិនយោបអ្នកនេះនេះ ហ្នឹងគឺมันមួយជីវិតទេប្រើមាន expire វាទៅប្រមាណដងគេត្រូវបោះចោលបាទនេះចឹងចង់ពន្យល់ជូនចឹងណាបាទចឹងបិสรุปសរុបម្ដងទៀតសរុបម្ដងទៀតថាកាដែលមនុស្សអាចមើលបានដោយសារតៃកតា3គឺមានន័យថាគ្រាប់ភ្នែកត្រូវល្អល្អមានន័យថាម៉េចមានន័យថាអត់ឡើងបាយណាលែនហ្នឹងហើយក៏អត់មានប៉ះពាល់ទី2ទៀតនៅប្រព័ន្ធសរសៃអ وبت ិកដែលទាញយូរ៉ុប៊ី ណ៎ពី ਲੈ ននឹងមកពីក 𝐞 ចក់នឹងមកណ៎គឺថាត្រូវតែល្អដែរដើម្បីបញ្ជូនរូបភាពទៅកាន់គូកបាលហើយគូកបាលនឹងក៏ត្រូវតែល្អដែរអញ្ចឹងគុំគ្នាបីនេះវានាំឲ្យយើងអាចមើលឃើញបានប៉ុន្តែឥឡូវយើងនិយាយប្រឿងជំងឺទឹកដក់បាទភ្នែកនឹងថាតើវាខូចតាណាវាខូចតាណាណ៎អញ្ចឹងជំងឺទឹកដក់បាទភ្នែកជាប្រភេទជំងឺដែលខូចប្រព័ន្ធប្រសាទចាក់ខុកបាទដែលមានទូនីតិបញ្ជូនរូបភាពទៅកាន់គូកបាល ឃើញវិញខូចអាអ وبت ិកនៅហ្នឹងបាទវាខូចយអ وبت ិកនៅហ្នឹងវាធ្វើឲ្យលាកអញ្ចឹងតើវាធ្វើឲ្យប៉ោងអញ្ចឹងតើឃើញនេះនេះយើងមើលរូបភាពណែយើងមើលរូបភាពឃើញណែអ្នកដែលឃើញរូបភាពហ្នឹងឃើញវាប៉ោងអញ្ចឹងបាទវាប៉ោងអញ្ចឹងវាខូចអាហ្នឹងអាអាខ្សែបញ្ជូនរូបភាពហ្នឹងអ وبت ិកនៅហ្នឹងអាខ្សែបញ្ជូនរូបភាពហ្នឹងវាអត់ខូចផ្នែកខាងមុខទេហើយវាអត់ឡើងបាយទេតែ ហើយគាត់ខូចខួចក្បាលដែរខួចក្បាលនឹងល្អបន្តវាខូចអានេះនៅក្រុមព្រែកនេះអក្សរយើងហៅថាបាតភ្នែកវាសាស្ត្រខ្មែរយើងហៅថាបាតភ្នែកបាតភ្នែកអញ្ចឹងណាអក្សរបតពីភ្នែកទៅកាន់គួក្បាលហ្នឹងហើយចំណុចបាតហ្នឹងណាអាហ្នឹងគឺខូចអាហ្នឹងហើយខូចខូចវាមិនខូចវាប៉ោងវាប៉ោងវាវាខុសប្រកដីធម្មតាវាត្រូវស្អាតវាត្រូវអត់ប៉ោងណាដល់អាហ្នឹងប៉ោងអាហ្នឹងខូចបណ្ដោយឃើញទេអាហ្នឹងអាហ្នឹងគេហៅថាទឹកដកបាតភ្នែក អ្នកបេសាគំៃយើងហៅថាទឹកដក់បាត់ភ្នែកណាអានឹងអានឹងវាប៉ោងណាប៉ុន្តែមិនបានបែបប៉ុណ្ណឹងទឹកដក់ទៅវិញអានឹងយើងត្រូវយល់ពីមូលហេតុណាអញ្ចឹងការខូចខាតនេះគឺបង្កឡើងដោយសារសម្ពាធខ្លាំងនៅក្នុងភ្នែកអ្នកជំនាញបញ្ចោមនឹងការខូចភ្នែកទាំងស្រុងបើដោយមិនអាចកែកែបានណាអានឹងអានឹងចង់ឲ្យណាបើមិនវាប៉ោងដោយសារសម្ពាធ ណេះសម្បៀតសម្បៀតនៅខាងក្នុងនោះវាខ្លាំងពេកធម្មតាវាមានសម្បៀតណឹងក្នុងក្នុងផ្នែកយើងមានសម្បៀតក្នុងខ្លួនក៏មានសម្បៀតដែរកាលណាសម្បៀតដើរទៅក្នុងខ្លួនហ្នឹង꺥ឡើងលើហ្នឹង꺥꺥យ៉ាងម៉េច꺥ដោយចាក់ចាក់ជាប់ជាប់សម្បៀតដើរទៅហើយណេះដោយយើងធម្មតាវាមានខ្យល់សម្បៀតចេញចូលចេញចូលអញ្ចឹងណាស់ដកទាំងហើមចេញចូលហើយប្រព័ន្ធខាងក្នុងយើងក៏ត្រូវមានខ្យល់ចេញមកចូលទៅចេញមកចូលទៅដូចគ្នាអញ្ចឹង ណ៎ដើម្បីបដើស្មើបើសិនតែខ្យល់ហ្នឹងវាដាក់ទៅវាវាជាន់លើគ្នាឧទាហរណ៍យ៉ាងហ្នឹងណាវាអត់មានក alé តែជ្រៀតចេញមកណាធម្មតាវាមានអាចជ្រៀតចូលជ្រៀតចេញជ្រៀតចូលជ្រៀតចេញយ៉ាងហ្នឹងអាដូចម៉ាស៊ីនយើងយ៉ាងហ្នឹងបើមិនបើវាជាន់លើគ្នាអីចេះអាហ្នឹងមនុស្សយើងនៅអញ្ចឹងនិយាយលេងចេងលើ ꀳ ជាប់មួយស្តូសមួយស្តូសហ្នឹងបាទអាហ្នឹងគេសម្ពីតហើយរហូតដល់ធ្វើទុកដល់សរសៃជួនកាលយើងមានប្រភេទជំងឺមួយគេហៅថា ꀳ សរសៃខាងក្នុងអាហ្នឹងអា ហាត់ប្រានដើម្បីសម្ពីតវាដើរតាមទៅណាសម្ពីតវាដើរតាមទៅហាត់ប្រានណាអឺជាទូទៅណាជាទូទៅគេឲ្យយើងហាត់ប្រានអញ្ចឹងនិយាយទៅឡប់មកវិញបាទអញ្ចឹងជំងឺប្រភេទទឹកដកបាតភ្នែកដែលភាសាអង់គ្លេសហៅថាកូឡូគូម៉ាកូឡូគូម៉ានេះគឺជាជំងឺទឹកដកបាតភ្នែកហ្នឹងវាកើតឡើងដោយសារតែវាមានសម្ពីតនៅក្នុងភ្នែកហ្នឹងខ្លាំងពេកអុបម៉ារ៉ាឡើងសម្ពីតប្រមាណសម្ពីតវាត្រឹមលេខ10ប៉ុន្តែយើងឡើងដល់លេខ20លេខ30អីចឹងទៅ ឃើញណាเลข20เลข3ណាសម្ពីតហ្នឹងគឺអញ្ចឹងហើយកាលណាเลข20เลข3អញ្ចឹងទៅណាវានាំឲ្យសម្ពីតវាខ្លាំងជុំរុញអាកម្លាំងសម្ពីតហ្នឹងបុកមកអាបាតភ្នែកក្រួយនេះនេះកលែងហ្នឹងកលែងហ្នឹងជាជាកលែងដែលដែលតុនកលែងដែលប្រឈមនឹងនឹងរោងគ្រោះបាទពីព្រោះសម្ពីតវាអត់ត្រូវចេញតណាកើតទេប្រៀបដូចពេតប៉ោមួយអញ្ចឹងអាពេតប៉ោមួយអញ្ចឹងអានោះប្រៀបដូចយល់ណា ពេតប៉ោងមួយអញ្ចឹងហើយកលែងណាដែលវាមានលក្ខណៈទុនលក្ខណៈដែលវាមិនរឹងមាំកលក្ខណៈដែលវាមិនធន់បានកលែងនឹងវាត្រូវប៉ោងចេញមកកលែងនឹងវាត្រូវប៉ោងចេញមកឧទាហរណ៍ថាយើងនៅតែសប់អញ្ចឹងហើយប្រឈមបៃកលែងនឹងណាខ្ញុំលើកឧទាហរណ៍ឲ្យអញ្ចឹងណាឧទាហរណ៍ថាគេផលិតពេតប៉ោងមកចែកដន់អាជ័រពេតប៉ោងហ្នឹងកលែងនឹងវាស្ដើងជាងគេស្ដើងជាងគេកាលណាយើងសប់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 ទៅឧទាហរណ៍ណា ແລະចឹងកលែងដែលស្ដើងហ្នឹងឯងដែលប្រឈមនឹងការប៉ោងហើយបើមិនតែនៅតែសប់ទៀតវាប្រឈមនឹងការបែកបែកបៃចេញពីកលែងនឹងអាកលែងក្រអត់អីទេក្នុងផ្នែកយើងចឹងដែរក្នុងផ្នែកយើងអាកលែងហ្នឹងគឺថាជាកលែងសរសៃបញ្ជូនរូបភាពណាហើយកលែងហ្នឹងវាវាវាប្រឈមគេថាងាយនឹងរងគ្រោះហ្នឹងងាយនឹងទុនចឹងសម្ពាធវាជាសង្កត់ទៅសម្ពាធពាក្យថាសម្ពាធបានន័យថាវាវាមានខ្យល់សម្ពាធទៅខ្យល់ឬក៏ អាចថាខ្យល់ក៏បានអាចថាទឹកក៏បានអញ្ចឹងណាអញ្ចឹងសម្ពីតហ្នឹងកាលណាវាសង្កត់ធ្ងន់ទៅកន្លែងដែលអបติก nerve ហ្នឹងវាខូចអាហ្នឹងបដោយវាខូចខូចអាហ្នឹងគឺខូចដោយប៉ោងធម្មតាវាវាស្មើអញ្ចឹងឧទាហរណ៍ណាវាដូចបិទនេះហើយដល់អញ្ចឹងគេចាប់ដើមរីកដល់ចាប់ដើមរីកប៉ោងទៅវាខូចទ្រុងទីឲ្យបាត់ណាហើយអញ្ចឹងវាធ្វើការបញ្ជូនរូបភាពហ្នឹងអត់បានទៅគូក្បាលទេ ແລະបញ្ជូនរូបភាពទៅគូក្បាលយើងមើលឡើងឃើញបាត់អាខាងមុខនេះអត់អីបញ្ជូនរូបភាពទៅបើដល់នោះចាប់អត់បានអត់ទីកនៅវាចាប់អត់បានដល់ចាប់បានទៅវាធ្វើម៉េចយើងមានយើងមានបញ្ជូនរូបភាពទៅកាន់គូក្បាលណាកើតគូក្បាលទៅទេអត់មានអីត្រូវចាប់រូបភាពកើតទេណាប៉ុន្តែមុននឹងរងគ្រោះហ្នឹងក៏វាយូរដែរមិនភ្លាមភ្លាមទេ10 20ឆ្នាំអីចឹងណាបើនិយាយវាមិនដឹងខ្លួនហើយយើងក៏មិនបានគិតពីការថែទាំអីចឹងណា ណាដល់ពេលយើងយូយូអញ្ចឹងបានថាវាភាកច្រើនអាជំងឺនេះវាក្មេងមិនកើតឬកើតមនុស្សចាស់បាទមនុស្សចាស់ដែលប្រឈមកើតក្មេងវាកើតទេព្រោះក្មេងវាសម្ពាធនៅក្នុងភ្នែកគេនៅល្អឡើយហ្នឹងបាទអញ្ចឹងយើងអាចយល់បានណាពាកថាទឹកដកបាតភ្នែកហ្នឹងគឺជាប្រភេទជំងឺដែលណាកើតឡើងដោយសារតែសម្ពាធនៅក្នុងភ្នែកហ្នឹងវាឡើងខ្លាំងឃើញទេ បាទសម្ពាធក្នុងភ្នែកឡើងខ្លាំងអញ្ចឹងយល់ទេណាវាធ្វើឲ្យខូចទៅដល់ប្រព័ន្ធសរសៃអុបติกឥឡូវយើងមើលរូបភាពនេះបាទយើងយើងឃើញយើងឃើញនេះជាក្របភ្នែកណាទី1ទី2ណាអានេះអានេះអុបติกនៅគីនៅល្អប្រព័ន្ធសរសៃអុបติกនៅនៅល្អឃើញណាគេនៅស្មើល្អហើយចំណែកឯខាងនេះប្រព័ន្ធសរសៃអុបติกទៅប៉ោងហ្នឹងឃើញទេអុបติกនៅហ្នឹងគឺឆេងផ្លាស់ប្ដូរនៅគេហៅថាទុំហុំរបស់វា អីលោកខ្ញុំនិយាយអ៊ីចឹងដូចខ្ញុំពន្យល់ជូនអ៊ីចឹងថាម៉ៅពីសម្ពាធវាបុកខាងពេកតើការតែសម្ពាធវាបុកខាងពេកអឺវាកន្លែងហ្នឹងវាទៅតុនកន្លែងហ្នឹងវាត្រូវរោងគ្រោះវាស្ដើងជាងគេវាតុនជាងគេឃើញទេបាទអញ្ចឹងវាត្រូវរោងគ្រោះហើយដែលកន្លែងហ្នឹងវាជាកន្លែងសំខាន់បញ្ជូនរូបភាពបាទវាមានអឺ electric frequency ណាបញ្ជូនណា electric frequency រូបភាពហ្នឹងណាណាបញ្ជូនទៅកាន់ទៅកាន់ខួរក្បាលទៅខួរក្បាលគ្នានៃរូបភាពហ្នឹងមកវិញ បាទអញ្ចឹងនេះជាជាចំណុចដែលយើងមើលឃើញនៃការកើតជំងឺទឹកដកបាតភ្នែកហ្នឹងណាដែលខូចភ្នែកហ្នឹងណាបាទអញ្ចឹងអាហ្នឹងឲ្យយល់ឲ្យយល់ឲ្យយល់ប្រភេទជំងឺហ្នឹងណាបើបើតាមអវ័យដែលគេឆ្លោះអានេះគេឆ្លោះអឺពិតប្រកបវាជារੂភាពពិតនៃការឆ្លោះបាទខាងនេះគេហៅថា healthy optic nerve បាទខាងឆ្វេងគេហៅថា healthy optic nerve ឃើញទេយើងយើងមើលឃើញពន្លឺនៅក្នុងហ្នឹងឃើញទេ បាទយើងមើលឃើញពលឺហ្នឹងគឺថាតូចទេល្មមទេมันចាំងធ្ងន់ទេអាហ្នឹងគឺបញ្ជាក់ថាណែសម្ពាធហ្នឹងគេនៅល្អហើយបើសិនក្នុងករណីអឺដូចនៅខាងស្ដាំរូបភាពខាងស្ដាំហ្នឹងឃើញទេបាទពលឺហ្នឹងខ្លាំងខ្លាំងអាហ្នឹង optic nerve uh, in the eye with glaucoma អានេះគឺថាប្រព័ន្ធអឺសរសៃ optic ណែសរសៃ optic ហ្នឹងប្រព័ន្ធប្រសាទ optic ប្រព័ន្ធប្រសាទចក្ខុហ្នឹងគឺថាជាមួយនឹងអ្នកកើតជំងឺ ទឹកដកបាតភ្នែកហ្នឹងគឺវាប៉ោងធុំហើយវាប៉ោងធុំវារីកធុំសម្ពាធវាខ្លាំងឃើញណាបាទអញ្ចឹងនឹងនឹងជារូបភាពពិតនៃការឆ្លុះហ្នឹងណាបាទនៃការថតឆ្លុះមើលនៅខាងភ្នែកហ្នឹងរោគសញ្ញានៅសួរថាជោវាមានរោគសញ្ញាអីទេមុននឹងកើតជំងឺទឹកដកបាតភ្នែកទាំងស្រុងហ្នឹងមុននឹងងឹតហ្នឹងណាហ្នឹងងឹតលែងមើលលែងឃើញហ្នឹងបាទប្រយ័ត្នអាហ្នឹង អត់បានហ្នឹងឯក្រោយទៅគឺរាវហើយណាវ៉ៃតាស្អីក៏ពាក់មិនត្រូវដែរអាហ្នឹងប្រយ័តប្រយាយជួយមែនទេបាទតាមពិតរលជំងឺទាំងអស់ពិសេសឲ្យសញ្ញាហើយប៉ុន្តែដោយកតាកតាយើងពងើយកន្តើយកតាយើងមិនដឹងកតាយើងខ្ជិលកតាយើងមិនត្រួតពិនិត្យហើយជាពិសេសក្នុងការយល់ក្នុងតែម្ដងអាមិនត្រួតពិនិត្យនឹងរឿងមួយប៉ុន្តែសំខាន់អត់យល់បាទអាសំខាន់អត់យល់ហ្នឹងឯតាកាអត់យល់ហើយវាគ្មានអីថែតាំកើទេប្រ hom មនុស្ស តែអត់យល់មិនដឹងពីរបៀបថៃតំណាតោះយើងយល់ដូចដូចឡានអញ្ចឹងណាយើងបើកឡានមិនគ្រាន់តែចេះបើកទេយើងត្រូវដឹងពីអាណាស្អីអាណាធំទឹកណាអាណាប្រេងស្អីប្រេងអីណានៅក្នុងហ្នឹងគឺមកកំភ ளே ហ្នឹងអញ្ចឹងទើបវាឲ្យមានការថៃតំហើយបើមិនណាយើងដឹងតែពីបើកហើយមិនដឹងថាអាណាស្អីអាណាបញ្ជូនទឹកទៅទៅណាអាណាបថយកំដៅអាណាស្អីយើងមិនដឹងថៃតំកើតឃើញទេ អ៊ីចឹងហើយវាខុកគ្នារវាងអ្នកអឺបើកឡានដែលដែលអត់ចេះថែទាំអត់យល់ណាហើយនឹងម្នាក់បើកឡានដែលគេយល់អំពីម៉ាស៊ីនខ្លះមែនតែចាំបាច់ដូចជាងទេហើយយើងដឹងខ្លះអញ្ចឹងណាក្នុងនេះនឹងដូចគ្នាចាស់ដូចគ្នាបែបបាត់អត់ខុកគ្នាទេណាបាទឥឡូវរុកសញ្ញារុកសញ្ញាមានការឈឺចាប់ក្នុងភ្នែកប៉ិនអាចឈឺចាប់ក្នុងភ្នែកនឹងវាធ្ងន់ណាស់ហ្នឹងវាចូលមិនเหมือนតែរុកសញ្ញាធម្មតាទេណាឈឺចាប់ហ្នឹងរុកសញ្ញាវាវាឲ្យដឹងមិនដឹងណាអាស្រ័យទៅលើកម្រិតនៃការ ធួននឹងទៀតណាប៉ណ្ណើគាត់តែជិះទូទៅអញ្ចឹងហើយណារុកសញ្ញាជាចាប់ក្នុងផ្ដេងក្អួតចង្អោអាក្អួតចង្អោវាតកតុងជាចាប់នឹងឯងផ្ណៃក្រហមណាអញ្ចឹងមើលផ្ណៃក្រហមសរសៃផ្ណៃក្រហមមូលហេតុអីសរសៃផ្ណៃក្រហមមកពីសម្ពីតវាខ្លាំងណាកាលណាសម្ពីតខ្លាំងទៅរុញសម្ពីតឈាមអារុញសម្ពីតឈាមអញ្ចឹងហើយបានអឺជិះទូទៅវាកើតជាមួយអ្នកជំងឺទឹកនោមប៉ែមហ្នឹងហើយអ្នកជំងឺលឺឈាមហ្នឹងណាអ្នកជំងឺលឺឈាមអ្នកជំងឺទឹកនោមប៉ែមហ្នឹង ណែយើងនិយាយពីអ្នកបិ chond ណាអ្នកជំងឺលិះឈាមហ្នឹងក៏បិ chond អ្នកជំងឺទឹកនោមផ្អែមហ្នឹងក៏បិ chond បិ chond នេះអាកើតជំងឺទឹកដោះបាតភ្នែកហ្នឹងមូលហេតុអីចឹងព្រោះសម្ពាធសម្ពាធវាឡើងខ្លាំងកាលឈាមវាបុកចូលទៅសម្ពាធមកក្នុងភ្នែកហ្នឹងហើយអឺវាមានជាតិស្ករទៀតនោះពេលកាស្ករហ្នឹងអាមូលេគុលស្ករហ្នឹងទៅបំផ្លាញអាជាងទៅផ្សាយឈាមហ្នឹងទៀតណែអញ្ចឹងច្រើនណារឿងរឿងហ្នឹងជារឿងច្បាស់ប៉ណ្ណេះมันมันចាំបាច់តែអ្នកដែលកើតជំងឺទឹកនោមផ្អែមហ្នឹងបាន វិញមានអាអញ្ចឹងទេណាទូបីអ្នកមិនកើតក៏ក៏មានអាជំងឺទឹកដកបាតភ្នែកហ្នឹងដែរណាប្រយ័ត្នហ្នឹងគេលើតាអេអញ្ចឹងបាទអ្នកទឹកនោមប្អាយមិនខ្ញុំអត់ទឹកនោមប្អាយខ្ញុំអត់លើឈាមអត់កើតអាចកើតដូចទឹកនេះហ្នឹងអ្នកណាក៏អាចកើតដែរបាទអញ្ចឹងភ្នែកកំហមណាភ្នែកកំហមអ្នកដែលភ្នែកកំហមហ្នឹងប្រយ័ត្នខ្លាំងទៅឈឺក្បាលណាឈឺក្បាលណាឈឺក្បាលទៅមកពីភ្នែកអញ្ចឹងទេមិនមែនឈឺក្បាលមកពីរឿងផ្សេងទេណាបាទឈឺក្បាលខ្លះវាមកពីភ្នែកអាខ្លះ អឺអលីសរសៃជាម ಕೂ ក្បាលខ្លះមកពីគិតច្រើនណាអញ្ចឹងជិះក្បាលវាមានរឿងច្រើនណាអញ្ចឹងជិះក្បាលមួយមកពីរឿងភ្នែកនឹងដែរមើលទៅព្រិលព្រិលបើសិនមើលទៅអត់ច្បាស់ទេណាមើលទៅព្រិលព្រិលវាជំងឺនេះបើយើងនិយាយទៅគឺបរហៈបរហែលទៅនឹងអឺភ្នែកឡើងបាយគ្រាន់តែភ្នែកឡើងបាយវាអត់ឈឺណាអានេះវាមានឈឺវាមានឈឺព្រោះឈឺដោយសារអីដោយសារវាប៉ោងអាអុបติกនៅនៅក្នុងនេះនេះ ខាងក្នុងបាតភ្នែកក្រោយនេះអញ្ចឹងវាប៉ោងវាលៀកអានឹងភាកច្រើនតប៉ោងអលៀកហើយច្រើនដល់អញ្ចឹងអញ្ចឹងវានាំមកឈ្មោះហើយបាទបាតភ្នែកអះអស្ច័យអកេតរិកណាកេតរិកនេះភ្នែកឡើងបាយវានៅវិមុខទីទេណាភ្នែកឡើងបាយវាវាខូចអា lens ណាអា lens ណាយ៉ាងហោតាកញ្ចក់ភ្នែកនោះបាទបើកញ្ចក់មិនមិនមិនកែវភ្នែកទាំងមូលឯណាកែវភ្នែកទាំងមូលគេមិនហៅ lens នេះគេគោនេះ ណ៎អញ្ចឹងអាកៅភ្នែកម៉ាម៉ាតូចដែលវាយករូបភាពមកហ្នឹងអាហ្នឹងឡែនអាហ្នឹងវាមកឲ្យឈឺទេវាគាត់ថាស្វាងប៉ុន្តែ апре លហើយមើលបែកព្រីគេមកយ៉ាងណាមើលបែកបែកព្រីណាអាហ្នឹងគឺផផគ្នាបាទជំងឺហ្នឹងផផគ្នាណ៎ដំបូងវាមិនផ្ដល់ងឹតទាំងស្រុងទេមើលទៅឃើញព្រិលព្រិលអញ្ចឹងចុងកាល់មើលទៅឃើញពលឺហ្នឹងទៅជារងវងបាទទៅជាពលឺរងវងរងវងអញ្ចឹងណ៎ អ៊ីចឹងបើសិនមានសញ្ញាអញ្ចឹងអញ្ចឹងអានឹងគួរតែរកការពិនិត្យឲ្យបានត្រឹមត្រូវឆ្លោះឲ្យបានត្រឹមត្រូវណាហើយថែទាំឲ្យតាំងពេលដើម្បីទប់ស្កាត់បើសិននៅក្នុងករណីអញ្ចឹងហើយយើងនៅតែចេះតត្រាំនៅតែចេះមិនយល់វាអឺជឿនេះប្រកាន់តែទៅមុខទៀតដែរកាន់តែទៅមុខហើយបើកាលណាវាជួបដល់ដំណាក់កាលមួយធ្ងន់ពេញទីហ្មងអានេះលែងជាបាល់កើតហើយបើថាអឺណែណែកាត់តរិច ភ្នែកឡើងបាយអានឹងនៅកែកុនបានភ្នែកឡើងបាយឥឡូវវាស្រួលទេមិនបបាក់ទេបាទភ្នែកឡើងបាយគេអាចបកចោលទៅបើក្នុងករណីបាយនឹងធំអញ្ចឹងណាបកឲ្យដាក់កែវ lens ហ្នឹងទៅអានឹងវាលែងអីហើយនៅមិនឃើញឡើងវិញប៉ុន្តែអាអាជំងឺ glaucoma នេះទឹកដក់បាត់ភ្នែកនេះអានេះតែចូលដល់ធ្ងន់រងឹតមើលក្រែងចាប់បាត់គឺគ្មានគ្រូកែទាំងអស់កែហើយ បាទអញ្ចឹងហើយបានថាយើងយល់ណាយើងយល់ណាប៉ុន្តែមិនយ៉ាងដែរអានេះបើយើងគិតទៅមិនយ៉ាងដែរមិនយ៉ាងយ៉ាងម៉េចមិនយ៉ាងថាបើងឹតភ្នែកមើលឡើងឃើញក៏ល្អមិនយ៉ាងຕ້ອງថាវានោមឲ្យជើងកើបបាបពីកើតចេញពីភ្នែកហ្នឹងបាទកើតចេញពីភ្នែកហ្នឹងបាទដោយសារតែ អឺភ្នែកនេះឯងវានាំឲ្យអំពើបាបដាក់ខ្លួនក៏មានណាអញ្ចឹងអាហ្នឹងសម្រាប់អ្នករងឹតអាហ្នឹងគិតឲ្យមានយោនីស្រមមនសការៈតើបានដែរគិតឲ្យត្រូវកុំឲ្យតូចចិត្តណាជួនកាលតើជារឿងល្អវិញណាតើជារឿងល្អវិញត្រង់ថាម៉េចត្រង់ថាបើរងឹតអាហ្នឹងគឺណាយើងអត់បានមើលឃើញអីអញ្ចឹងវិធីដែលល្អនោះគឺថាសន្សំអា ក uh, <laughs> ng ុសលដាក់ខ្លួនដោយបិទបាំងនៅចាក់ខក់នឹងមួយបាទគេទេហើយមនុស្សរងថ្ងៃវាដោយសារអញ្ចឹងជួបកាត់មើលឃើញឯណាឯនេះអញ្ចឹងទៅអានេះគាត់និយាយរឿងផ្លូវធរអាទេណាបាទផ្លូវធរអាទេប៉ណ្ណោះរឿងបិទទៅខ្លាអ្នកងើកក៏ត្រូវកែទៅជារឿងល្អណាកុំឲ្យមានកាត់ទុចទុចចិត្តទុចថ្លើមអីនេះក្នុងក្នុងករណីវាអាចតែបើនៅភឺអានឹងក៏ល្អដែរណែអានេះអញ្ចឹងណាអានេះចង់បញ្យល់ឲ្យបានជ្រាបអញ្ចឹង បាទអញ្ចឹងអឺមើលឃើញបាយមើលឃើញព្រិលព្រិលណ៎មើលឃើញព្រិលព្រិលអត់ចេះស្រាយវាលូតចង់អស់ថ្មទៀតប្លិចបាទមើលឃើញព្រិលព្រិលហើយមើលទៅបាយរវងពលឺទៅចេះរវងណ៎ហើយភ្នែកក្រហមឈឺក្បាលអឺហ្នឹងគឺជាសញ្ញានៃជំងឺទឹកដកបាទភ្នែកណ៎វ៉ែនតាហ្នឹងពាក់អត់ត្រូវរេអាហ្នឹងវ៉ែនតាស្អីពាក់ត្រូវកើតត្រូវបង្កើតទេអាហ្នឹងណា បាទជួនកាលចេះឆ្ងល់ដែរចុះខ្ញុំវ៉ែនតាដាក់មើលទៅចេះចោលអីហូហែប៉ណ្ណែអឺដាក់វ៉ែនតានោះបាននៅផ្លែទៀតបាននៅផ្លែទៀតអានឹងសញ្ញាថាធ្ងន់ណាស់អាណាវាមិនទាស់ពីរឿងវ៉ែនតាទេណោះវានឹងក្នុងងោអូវាបញ្ហារឿងទឹកដកបាត់ភ្នែកបាទអានឹងរឿងហ្នឹងចាំបកស្រាយមូលហេតុឥឡូវយើងនិយាយមូលហេតុថាម៉េចបានកើតជំងឺហ្នឹង ជាទូទៅជំងឺទឹកដោះបាតភ្នែកនេះគឺថាដោយសារស្ទះរន្ធបង្ហូរទឹកភ្នែកធម្មតានៅក្នុងហ្នឹងវាមានរន្ធបង្ហូររន្ធបង្ហូរទឹកភ្នែកឃើញទេបាទដើម្បីឲ្យឲ្យទឹកភ្នែកហ្នឹងវាវាវិលចុះវិលឡើងបានណាបង្ហូរហើយបើអត់បង្ហូរទេវាស្ទះហើយណាស្ទះហើយតែកាលស្ទះវាឡើងសម្ពាធហើយអាហ្នឹងវាអញ្ចឹងម្ដងតិចម្ដងតិចរាប់ឆ្នាំអាហ្នឹងមិនមែនភ្លាមភ្លាមទេណា បាទមិនភ្លាមភ្លាមទេបច្ច័កជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណារອບឆ្នាំបាទរອບឆ្នាំអាច10ឆ្នាំ20 30ឆ្នាំក៏មានដែរណាវាម្ដងតិចម្ដងតិចម្ដងតិចបាទវាមិនភ្លាមភ្លាមទេអញ្ចឹងគឺសំខាន់វាស្ទះអរុនរុនរុនពងហូទឹកភ្នែកហ្នឹងដែលគេថា acquire uh flow of the eyes is block បាទអរុនពងហូហ្នឹងដល់អញ្ចឹងវាឡើងសម្ពីតណាវាឡើងសម្ពីតក្នុងភ្នែកហ្នឹងណា ហើយតើឡើងទៅវាប៉ះបល់ទៅដល់អាអ وبت ិកនៅនឹងបាត់ហ្នឹងគេណាហើយមូលហេតុនេះបានស្ទះរុនពងហូទឹកភ្នែកហ្នឹងណាការស្ទះរុនពងហូទឹកភ្នែកនេះភាកច្រើនរលាកភាកច្រើនចេញពីការរលាកហ្នឹងភាកច្រើនណាវាវាអាចបណ្ដាលមកពីកតាផ្សេងដែរជួនកាលវាអាចតាក់ទងទៅនឹងរឿងការប៉ះទង្គិចផ្នែកខាងក្រៅអីហិងទៅណាគ្រោះថ្នាក់គ្រោះអីផ្សេងផ្សេងអាហ្នឹងរឿងមកបែបប៉ុន្តែរឿងដែលយើងអត់ប៉ះទង្គិចទេ នៅរឿងអត់ប៉ះតង្កិចទេអ៊ីចឹងវាស្ទះរុនពង្ហូទឹកភ្នែកហ្នឹងដោយសារការរលាកហើយអ្នកដែលរលាកហ្នឹងគឺអ្នកណាអ្នកដែលបិ chond រលាកហ្នឹងគឺអ្នកកើតជំងឺទឹកដុំផ្អែមហ្នឹងបិ chond រលាកខ្លាំងហើយនឹងអ្នកជំងឺលឺឈាមមូលហេតុអីបានអ្នកជំងឺទឹកដុំផ្អែមហើយអ្នកជំងឺលឺឈាមហ្នឹងបិ chond នៃការរលាកអឺគេហៅថារុនពង្ហូទឹកភ្នែកហ្នឹងដោយសារអឺតកតុងទី1សម្ពីតឈាមឡើងខ្លាំងតើកាលណាសម្ពីតឈាមឡើងខ្លាំងឈាមវាបុកអ អឺធម្មតាឈាមវារត់រត់ឧទាហរណ៍ថារត់100គីឡូម៉ែត្រមួយម៉ោងណាសម្ពាធវាណាហើយដល់ពេលយើងឡើងឈាមវាមិនមែនរត់100គីឡូម៉ែត្រមួយណាវារត់150 200គីឡូម៉ែត្រមួយម៉ោងអញ្ចឹងអាឈាមវាបុកចូលភ្នែកនេះវាបុកពីក្រៅមកតាមដសៃហ្នឹងចូលមកយូយូយូវាធ្វើឲ្យរលាកអាហ្នឹងអើអ្នកទាំងនោមផ្អែមក៏ចឹងដែរបើមិនទាំងនោមផ្អែមហើយមានជំងឺលើសឈាមទៀតអាហ្នឹងកាន់តែរលាកឆាប់ណាកាន់តែរលាកឆាប់អឺមូលហេតុឲ្យរលាក នៅម៉ូលេគុលរបស់ស្ករហ្នឹងវាមកបំផ្លាញអាចជាជាងសរសៃឈាមហ្នឹងនំឲ្យមានការរលាកខ្លាំងហាស់អញ្ចឹងបានអឺអ្នកដែលកើតមានជំងឺទឹកនោមផ្អែមហើយនឹងអ្នកលើឈាមនេះប្រឈមនឹងការរលាកអឺសរសៃពងហូរពងហូរទឹកភ្នែកហ្នឹងហើយនំឲ្យស្ទះតើការរលាកវាហើមសាច់ហើយការណាហើមសាច់វាស្ទះអញ្ចឹងការស្ទះទៅវាទោះឲ្យសំពៀតហ្នឹងវាក្នុងភ្នែកហ្នឹងវាឡើងខ្លាំងមកសំពៀតគឺមាន100ទេ ណ៎ហើយដល់យើងស្ទះទៅសម្ពីតវាឡើង200 300អីចឹងទៅអញ្ចឹងកាលណាឡើងខ្លាំងដូចខ្ញុំបកយល់អញ្ចឹងថាកន្លែងដែលត្រូវ sensitive ណ៎កន្លែងដែលត្រូវរងគ្រោះគឺ optic nerve និងពួរកន្លែងនោះវា sensitive ណ៎អញ្ចឹងកាលណាវាឡើងសម្ពីតទៅវាបុកខូចអាប្រព័ន្ធប្រសាទ optic របស់ភ្នែកបញ្ជូនមកកាន់គូក្បាលហ្នឹងមើលឡើងឃើញបាត់ហើយឃើញណ៎បើណ៎ដូចបកយល់ជូនពីខាងដើមអញ្ចឹងថា we មិនភ្លាមភ្លាមទេវាវាសន្សំបញ្ហានឹងយូរហើយបាទប៉ុន្តែដោយសារយើងវាអត់យល់យើងវាអត់ដឹងដូច្នេះទុកឱ្យល َهُ ទៅដល់ណាទៅដល់ខូចទាំងស្រុងណាទៅខូចទាំងស្រុងចឹងអវ័យដែលយើងគួរដោះស្រាយគួរទៅយល់ជាពិសេសអ្នកកើតជំងឺលើឈាមហើយអ្នកអ្នកមានជំងឺលើឈាមនិងអ្នកមានជំងឺទឹកនោមផ្អែមណាតែប្រឈមប៉ុន្តែមនុស្សចាស់គឺត្រូវប្រឈមគ្រប់គ្នា មិនមែនថារឿងថាអ្នកកើតលើឈាមឬមិនលើឈាមអីទេគ្រូទុកគ្នាគាត់ថាអ្នកលើឈាមហើយនឹងទឹកលោកប្អែមគាត់បញ្ឈមខ្លាំងជាងមនុស្សធម្មតាណាតកតងនឹងទឹកដកបាតភ្នែកចឹងមូលហេតុស្ដាប់ឲ្យຕອນណាមូលហេតុគឺដោយសារស្ទះរុនពង្ហូទឹកភ្នែកណាហើយការស្ទះរុនពង្ហូទឹកភ្នែកនេះនាំឲ្យសម្ពាធនៅក្នុងភ្នែកចឹងឡើងខ្លាំងកាលណាសម្ពាធភ្នែកក្នុងភ្នែកឡើងខ្លាំងវានាំឲ្យប៉ះពាល់ទៅដល់ប្រព័ន្ធទិសនៃអុបតិកនៅកາງក្រៅភ្នែកនោះណាហើយធ្វើឲ្យខូចទรงត្រាយ អ uh, ឺខូចទรงត្រៀងហ្នឹងវាមិនមែនវាខូចរបៀបម៉េចខូចប៉ោងវាប៉ោងធម្មតាវាដូចមិចហ្នឹងបញ្យលជូនអញ្ចឹងណ៎អ្នកនៅខាងនេះមើលឃើញណ៎មើលឃើញរូបភាពនេះបាទយើងអាចមើលដែរណ៎វាប៉ោងបាទវាប៉ោងខូចតែម៉ងបាទខូចខូចអាអាទិស័យអុបติกនៅហ្នឹងណាបាទហើយខូចទៅបញ្ជូនរូបភាពមិនបានវាចាប់រូបភាពអត់បានឯងហើយទៅចាប់រូបភាពអត់បានវាបញ្ជូនតកាន់គូក្បាលអត់គូក្បាលមិនមិនដឹងរូបភាពអីអឺអត់អត់បានអញ្ចឹងវាទៅជួយស៊វាំងវាទៅយល់វាទៅជា ព្រាលឲ្យអត់ច្បាស់ទេណាបាទអញ្ចឹងយើងដឹងហើយហេតផលណាហេតផលដែលនាំឲ្យភាកច្រើនដែលហេតផលកើតឡើងនៃការខោចប្រព័ន្ធសរសៃអ وبت ិកហ្នឹងគឺដោយសារការរលាកណារលាករុនបង្ហូរទឹកភ្នែកណាហើយកាលណារលាករុនបង្ហូរទឹកភ្នែកវានាំឲ្យច្រើនតែឡើងសម្ពីតនៅក្នុងភ្នែកហើយកាលណាឡើងសម្ពីតក្នុងភ្នែក វាប៉ះពាល់ទៅដល់ប្រព័ន្ធសរសៃអុបติกដែលបញ្ជូនរូបភាពទៅកាន់គូកបារអញ្ចឹងនាំឲ្យកើតជំងឺមួយគេហៅថាគ្លូកូម៉ាណាគ្លូកូម៉ាខ្មែរយើងបកប្រែថាទឹកដកបាតភ្នែកអញ្ចឹងបានន័យថាហេតុអីបានជាយើងបកប្រែខ្មែរថាទឹកដកបាតភ្នែកហ្នឹងមកពីវាស្ទះរន្ធទឹកភ្នែកហ្នឹងបាទវាដកហ្នឹងណាណាខ្មែរយើងបកអញ្ចឹងទៅណាអញ្ចឹងមួយស្ទះរន្ធទឹកភ្នែកវាដកឯតែដកទៅវានៅក្នុងភ្នែកហ្នឹងវាសម្ពាធវាឡើងបាទហ្នឹង អានឹងចឹងចឹងផ្្នែកហ្នឹងយើងដឹងហើយសញ្ញាវាក្រហមមិនខេក្រហមហ្នឹងដោយសារសម្ពីតវាខ្លាំងហ្នឹងសម្ពីតវាខ្លាំងក៏រញឈាមអញ្ចឹងឡើងក្រហមផ្្នែកផ្ហមផ្្នែកក្រហមដោយសារឈាមហ្នឹងអីណាបើគំថាសម្ពីតឈាមវាឡើងខ្លាំងហ្នឹងវាស្មើក្រហមមិនវាណាអញ្ចឹងអានឹងឲ្យយល់អញ្ចឹងណាបាទអញ្ចឹងសួរថាចុះឥឡូវមូលហេតុអឺសួរថាចុះតើដោះស្រាយរបៀបម៉េចចំពោះការដោះស្រាយព្យាបាលជំងឺទឹកដកបាតផ្្នែកនេះ បើសិនក្នុងករណីអឺវាហួសពេលហួសពេលបានន័យថាងងឹតខ្វៀនកែតែនឹងកែអត់កើតទេណាវាខូចហ្នឹងខូចអាចទៅសៃអុបติกនៅខាងក្នុងហ្នឹងខូចទាំងស្រុងហើយប៉ោងខូចខាតទាំងស្រុងហើយលែងប្រើកើតហើយបាទបើសិនអញ្ចឹងគឺអត់មានកែកើតជាបាល់អត់ចេញទេណាគំអាចរកទេវិធីសាស្ត្រវិជាសាស្រ្តឯក៏ជាបាល់មិនចេញដែរបាទគឺយើងត្រូវយល់ជាមួយនឹងភ្នែកងងឹតហ្នឹងរហូតរហូតដល់ជីវិតចុងក្រោយណា ប alé ដូចបានបិយលអញ្ចឹងណាកុំអោយមានការទូជិតទូជ្លើមអីថាហេឥឡូវស្렵អឺងងឹតភ្នែកណាអញ្ចឹងវាទៅជាគិតខុសគិតមិនត្រូវអីអានឹងជាវិធីមិនល្អទេណាដូចខ្ញុំបានលើកឡើងនៅក្នុងគោលការណ៍អឺជីវិតអញ្ចឹងថាអឺជួនកាលវាទៅជារឿងល្អវិញដោយសារងងឹតហ្នឹងណារឿងល្អយ៉ាងម៉េច រឿងល្អត្រង់ថាយើងវាអត់ស្ូវមានអំពើបាបកើតចេញពីភ្នែកបាទព្រោះអំពើបាបភាកច្រើននេះកើតចេញពីភ្នែករាល់ថ្ងៃហ្នឹងមើលឃើញចេះមើលឃើញចុះណាមើលឃើញនោះស្អាតចឹងទៅចិត្តកើតឡើងនៅមិនល្អមើលឃើញសัตว์ធាតមន់ទាអីចឹងទៅទៅស្រុកទូទេអូអានេះបើឆ្ងាញ់ណាអញដល់តែមើលឃើញទាំងឯងអូ បើមើលឃើញគេមានអញ្ចឹងទៅអញ្ចឹងវាទៅជាលូបលុនចង់បានណាទៅជាចំណាយនិន្ទាឃើញណាអានេះដោយសារភ្នែកទាំងអស់ហ្នឹងឥឡូវមើលមើលអញ្ចឹងសម្រាប់បងបងប្អូនៗដែលបានកងឹតរួចហើយយើងគិតថាអូអានេះវាជារឿងមួយល្អតាហែអាហ្នឹងបានគេហៅថាអ្នកគិតអ្នកឆ្លាតនៅក្នុងការរស់នៅនោះបាទដោយសារភ្នែកនេះខ្ញុំបានបិទបាំងនៅអង្គើបាបមួយចំនួនធំតាមរយៈភ្នែកណាដែលឃើញឃើញ អ្នកចេះតែឃើញអ្នកបួសភិកច្រើនលោកមិនសូវបើកភ្នែកផងបាទអ្នកបួសភិកច្រើនអ្នកបួសពិតប្រកបភិកច្រើនដែលលោកស្មឹងស្មាតសមាធិលោកអាចបើកភ្នែកទេបាទដោយសារអីដោយសារតែភ្នែកនេះឯងដែលជាបញ្ហាណាអឺលោកបាត់បាត់ចឹងទៅវាអត់មើលឃើញដល់អត់មើលឃើញទៅវាអារម្មណ៍យើងល្អអារម្មណ៍យើងមូលអានឹងចូលបើយល់ល្អទេសម្រាប់អ្នកងងឹតរួយស្រាច់ហើយអានឹងគួរតែប្រើគោលការណ៍សមាធិ ណ៎ដើម្បីសម្រួលអារម្មណ៍យើងឲ្យកាន់តែល្អទៀតវាទៅជារឿងល្អមួយគេនេះវាទៅជារឿងល្អមួយអានេះបើយើងចេះគិតតែបើយើងអត់គិតទេវាទៅជារឿងតូចចិត្តហើយកើតមកមានជំងឺខូចភ្នែកអន់អន់ចិត្តចេះទៅវិញអានេះរឿងมันល្អទៅវិញប៉ុន្តែបើសិនណភ្នែកភឺវិញយើងប្រើភ្នែកហ្នឹងក្នុងនៃល្អក៏វាកាន់កាត់ល្អដែរបាទអញ្ចឹងឥឡូវទៅឡប់មករឿងយើងវិញរឿងថាតើត្រូវដោះស្រាយរបៀបម៉េច បច្ច័កជូនថាបើសិនក្នុងកាលៈទេសៈជំងឺនៅខូចជ្រុលហើយມັນអាចទេណាបន្តយើងអាចដោះស្រាយបានក្នុងកាលៈទេសៈវានៅស្រាលនៅស្រាលយ៉ាងម៉េចណាដោះស្រាយនឹងដោះស្រាយកុំអោយវាបន្តតមុខទៀតកុំអោយភាពធ្ងន់ធ្ងរបន្តតមុខទៀតអ្វីដែលដោះស្រាយយើងយល់ពីហេតុផលវាកើតឡើងចំណុចដើមដោយសារតែរឿងរលាកទាំងឯងភាកច្រើនវាកើតឡើងចំណុចគល់ដែលវាវាបង្កយើងខូច ដែលបាទភ្នែកហ្នឹងឬក៏ខូចសរសៃអ وبت ិក nerve ហ្នឹងប្រព័ន្ធប្រសាទចាក់ខុកណាប្រព័ន្ធប្រសាទចាក់ខុកដែលជាសរសៃបញ្ជូនរូបភាពហ្នឹងវាកើតអំពីការស្ទះវាកើតអំពីការស្ទះ呃រុនរុនបង្ហូរទឹកភ្នែកហើយការស្ទះរុនបង្ហូរទឹកភ្នែកវាកើតអំពីភាកច្រើនគឺមកពីរលាកអញ្ចឹងយើងដោះស្រាយอาการរលាកហ្នឹងឲ្យចេញទៅឃើញទេដោះស្រាយកុំឲ្យវារលាកទៀតទៅឃើញទេ ដ <laughs> ល់បាក់កានៅវាវាវាទុយថយនៅការរលាកវាវាធ្វើឲ្យរុននឹងវាត្រឡប់មកអាចថាដូចដើមកដោយវាមិនដូចដើមកដោយប៉ុន្តែវាវាអាចចំហនៅវាអាចចំហធំវាធ្វើឲ្យទឹកនៅក្នុងផ្នែកនឹងហូរបានវិញអានឹងក៏វាថយសម្ពាធបបដែរវាប្រៀបដូចយើងបើកទឹកឲ្យហូរចេញពីត្រពាំងមួយឬក៏គឺធ្លុកមួយដែលដែលវាប្រៀបទៅដល់ទឹកនោះ ngay tê កាលណាយើងបានយើងបានប្រធូរអាបើកទៅពងហូទឹកចិញ្ចឹងអញ្ចឹងកលៃហ្នឹងក៏វាមិនសូវជារងគ្រោះដែរឃើញទេអឺដូចដូចគ្នាក្នុងផ្នែកហ្នឹងក៏យើងតែលធ្វើអ៊ីចឹងដូចគ្នាដែរមានន័យថាបើសិនយើងព្យាបាលការរលាកហ្នឹងណាឲ្យវាឲ្យវាល្អឡើងវិញឲ្យវាថមថយនៃការរលាកអញ្ចឹងសាច់ហ្នឹងវាអត់សូវណារីកធុំវាពងវាវារីកវាវាវាបកកើតទៅជារុនមួយ ណ៎កើតជារុនមួយដែលដែលរុនធម្មជាតិរបស់យើងមានសាយអីមិនបន្តតែបិទតណ៎អ៊ីចឹងពេលយើងសាស់ទៅវាធូរឲ្យរុននឹងធុំឡើងវិញដូច្នេះទឹកហូរបានណ៎ផ្នែកហ្នឹងក៏ធូរសម្ពៀតអ៊ីចឹងក៏វាអត់សូវគេហៅថាត្រុតត្រូមទៅមុខទៀតដែរណ៎អាហ្នឹងវិធីហ្នឹងគឺថាវិធីនៅក្នុងការជួយកំអួយវាធួនធងទៅមុខទៀតណ៎វាមិនអាចដូចដើមទាំងស្រុងប៉ុន្តែកំអួយវាធួនរងទៅមុខទៀតអាហ្នឹងវិធីប៉ុណ្ណឹង ហើយសួរថាចុះសួរថាតើប្រើផលិតផលអីផលិតផលដែលមានតួនាទីក្នុងការប្រឆាំងរលាកណាយើងត្រូវប្រើខាងក្រុមហ៊ុន EBC យើងមានផលិតផលណាប៉ុន្តែយើងមិនប្រើខាង EBC ប្រើឲ្យណាណីក៏មិនខុសគ្នាដែរប៉ុន្តែត្រូវធ្វើម៉េចឲ្យមានសមត្ថភាពនៅក្នុងការផ្សះនឹងឲ្យបានលះហះបំផុតណាធ្វើឲ្យឲ្យកលែងដែលហើមកលែងដែលរលាកនឹងគឺសះលឿនបំផុតណាកុំឲ្យຕົកយូរកាន់តែຕົកយូរទៅវាកាន់តែសម្ពាធនឹងកាន់តែកើនឹងកាន់តែកើ wea we ដាក់សង្កត់បន្ទុកទៅលើអាកឡេអបតិកនៅក្នុងកណ្ដាលណាអានេះចាំពលជូនអញ្ចឹងណាបងៗពូៗអាចបានជ្រាបម្ចាស់អញ្ចឹងផលិតផលដែលគូប្រើហ្នឹងគឺមាន Spirogyra Macca ហ្នឹងមួយណាអឺមានទឹក Chlorophyll ប្រឆាំងនឹងរលាកមានវីតាមីន C ប្រឆាំងនឹងរលាកមានកូលេស៊ីផ្លាស់ហ្នឹងក៏ក្នុងហ្នឹងប្រឆាំងរលាកផងហើយជួយបើកផ្លូវឈាមហ្នឹងឲ្យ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 វាហូរបានស្រួលផងជាពិសេសសម្រាប់អ្នកដែលកើតជំងឺរលាកឈាមនោះ បាទអ្នកកើតជំងឺលើសឈាមហ្នឹងកាលណាសម្ពាធឈាមវាថយចុះអញ្ចឹងវាមិនសូវដាក់បន្ទុកទៅលើអាសម្ពាធភ្នែកហ្នឹងទៀតឃើញទេវាមានវិធីសាស្ត្រច្រើនអញ្ចឹងអញ្ចឹងសម្រាប់បងបងប្អូនប្អូនដែលមានជំងឺទឹកដោះបាតភ្នែកហ្នឹងគូតែប្រើឲ្យបានតាន់ពេលវេលាបំផុតណាគូឲ្យប្រើតាន់បានពេលវេលាតាន់ពេលវេលាជាពិសេសកុំឲ្យខូចណាតែកាលណាវាងើងឈឹងហើយផលិតផលទាំងអស់នេះក៏អាចជួយបានដែរអាចជួយបានទេបើមិនក្នុងករណីវាខូចទាំងស្រុងហើយទូបីវាថយសម្ពាធ ក៏នៅតែងឹតដែរណាអញ្ចឹងវាមានតែពិធីមួយគត់គឺនៅក្នុងករណីដែលយើងដឹងឲ្យវាមិនទាន់គ្រោះថ្នាក់ធំអានឹងយើងអាចជួយបានតែបើទុកឲ្យវាធ្ងន់ធ្ងរហើយអានឹងអស់ហើយអស់ពេលវេលាហើយបើមិនបអស់ពេលវេលាគិតឲ្យត្រូវណាកុំឲ្យគិតខុសណាជួនកាលវាទៅជាមួម៉ៅវាទៅជាខឹងវាទៅជាអកុសលបាទមិនល្អទេណាបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបកស្រាយពន្យល់តាក់ទងជំងឺទឹកដកបាទផ្នែកប៉ុណ្ណឹង បាទបងបងប្អូនៗអាចអញ្ជើញមើលក្នុងខ្សែវីដេអូនឹងឡើងវិញជាពិសេសខ្ញុំបាទមានការបង្ហោះនៅក្នុងតាមប្រព័ន្ធ YouTube Channel uh, EBC ជាភាសាអង់គ្លេសដកឃ្លាតិចតួពលលើសុខភាព EBC ពលលើសុខភាពណាអាចអញ្ជើញចូលមើលទៅឲ្យយល់ហើយជាពិសេសបើសិនក្នុងករណីមានជំងឺទឹកនោមផ្អែមឬឈាមអីណាគួរតែ មកដោះស្រាយការពេលហើយយើងមិនទាន់មានជំងឺទឹកដកបាតភ្នែកនឹងក៏ដោយពីព្រោះយើងនឹងប្រឈមខ្លាំងជាអ្នកតន្ត្រីហើយបើមនុស្សចាស់វិញបើមានលັດតិភាពណាបើយល់ដឹងគួរតែយើងមកថែតอมមកហើយដូចគ្នាពីព្រោះមិនមែនតែរឿងអ្នកលឺឈាមអ្នកមិនលឺឈាមអីទេម្នាក់ម្នាក់ប្រឈមដូចដូចគ្នានៅនៅពេលដែលយើងចាស់ទៅនឹងបាទអញ្ចឹងសូមអគុណច្រើនហើយសូមជំរាបលាទៅនឹងគំភ្លេចណានៅក្នុង អឺ YouTube ABC ពលិសុខភាពហើយបើបានមើលហើយណាជួយ share ទៅកាន់មិត្តភ័ក្ដិបាទបងបងបងប្អូនជាពិសេសអឺចាស់ចាស់ឲ្យគាត់បានមើលបានដឹងផងណាដើម្បីដើម្បីគិតផុតអំពីជំងឺទាំង lain ព្រោះកើតជំងឺហើយវាមិនស្រួលទេទោះបីថាជំងឺខ្លះក៏យើងចូលត្រូវចេះកែគុណអីយ៉ាងណាអានឹងក៏វានៅតែមិនស្រួលយ៉ាងណាណាបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាត្រឹមដល់បាទ